Ok,សួស្តីបងប្អូនទាំងគ្នានេះគឺជាវីដេអូដែលខ្ញុំនិយាយពីរបៀបដេរអន្ទង់បត់ណាកូនអន្ទង់ជំហានដំបូងគឺយើងត្រូវដំអន្ទង់កូនអន្ទង់របស់យើងណាប៉ុនម្រាមដៃគឺយើងដំវាឲ្យទក់ឆ្អឹងសិនណាហ្នឹងហើយយើងដំវាហើយយើងមកដោតនឹងផ្លែមកយើងដេរផ្នែកខាងលើឲ្យជាប់អាហ្នឹងយើងដេរលំអត់បានណាដោយសារតែពេលដែលត្រីខំទៅបើសិនជាយើងដេរអត់ជាប់ឬក៏វាដាច់ផ្នែកខាងលើហ្នឹងគឺធ្លាក់មកនៅថ្នាក់ផ្លែខាងក្រោមគឺចប់ហើយវត្តអត់ចូលទេបងប្អូនហើយយើងចងវាឲ្យស្អាតមកនេះចងវាអានេះយើងលេងយកខ្សែត្រេះចាស់យកមកដេរនេះហើយជួនកាលបងប្អូនក៏តែងនិយមប្រើខ្សែអំបោះតែខ្ញុំខ្សែចាស់នៅទៅខ្ញុំចេះតែយកវាមកដេរហើយណាមួយវាសុវត្ថិភាពបងខ្សែអំបោះវាអាចនឹងដាច់តែខ្សែហ្នឹងគឺ100%ហើយខំទាញមិនក៏ដោយក៏នៅតែវាមិនដាច់តាណាដែរហើយស្រួលដាច់អន្ទង់ខ្សែវាមិនដាច់អូខេហើយយើងធ្វើការចងវាឲ្យតឹងមកឲ្យជាប់មកកាត់ខ្សែចេញសិននេះយើងចងផ្នែកខាងលើឲ្យជាប់មកហើយយើងនៅចងវាមួយកណាត់ក្រោម2កណាត់ទៀតណាចុះប្រអប់វានឹងផ្លែបើដេរអញ្ចឹងគឺគុណភាពហើយត្រីឆាប់ខំទៀតបងប្អូនត្រីឆាប់ខំនឹងគឺជាបច្ចេកទេសដែលខ្ញុំធ្លាប់លេងបើសិនជាបងប្អូនគាត់មានបច្ចេកទេសថ្មីក៏បងធ្វើតាមនឹងទៅអានឹងគេបច្ចេកទេសផ្ទាល់ខ្លួនខ្ញុំធ្លាប់យកត្រីឆ្ដោនៅបឹងទន្លេសាបប្រហែលក្បាលដែរអូខេយើងចាប់ដើមចងវាមួយកន្លែងមកក្រោមទៀតមកចងវាមួយកន្លែងក្រោម2កន្លែងទៀតណាដើម្បីឲ្យនុយវាប្រអប់ឲ្យវាអូសទៅស្អាតអត់វិលអត់អីនេះធ្វើការចងវាមកអូខេហើយជាការចងឲ្យជាប់ដែរណាបងប្អូនចងវាជាប់ឲ្យណែនមកងាយស្រួលត្រីវាខំទៅអាចនឹងលបេះឬក៏វាសាកនុយហើយគេចងឲ្យណែនឲ្យជាប់មកហើយអន្ទង់ដេរហ្នឹងបងប្អូនអាចលេងចាប់ຂະຫນາດវាប៉ិនទ្រឹសជំនាញទុជំនាញដៃបន្តិចក៏បានប៉ិនម្រាមដៃប៉ិនកូនដៃគឺអាចដេរបានផ្លែសម្រាប់នុយអន្ទង់បត់នេះណានេះគឺអន្ទង់បត់ត្រីឆាប់ខំអូសស្អាតទៀតទឹកអីអូសនុយអូសស្អាតទឹកសាច់ល្អត្រីឆាប់ដេញយើងចងវាមួយកន្លែងទៀតបងប្អូនយើងចងវាមួយកន្លែងទៀតមកហ្នឹងហើយបើសិនជាបងមានវិធីសាស្ត្រអីថ្មីគឺបងអាចធ្វើតាមបច្ចេកទេសរៀងខ្លួនណាអានេះគ្រាន់តែជាចង់បង្ហាញពីបទពិសោធន៍ដែលខ្ញុំធ្លាប់លេងកន្លងមកគឺខ្ញុំតែងតែធ្វើរបៀបនេះហើយក៏ទទួលបានជោគជ័យច្រើនដែរអូខេ
ប៉ុណ្ណឹងបានបាត់ហើយចងវាជាប់មកហើយកាត់វាចេញបន្តិចអូខេរួចជាការស្រេចស្អាតបាទបងប្អូនហើយនេះមកចងមកខ្លំដែរអានេះគឺជាវិធីសាស្ត្រដេរពីអន្ទង់បត់ណាបងប្អូនណាអន្ទង់ពេនម្រាមដៃយើងដេរវាបត់ជាពីរ